មានបងប្អូនច្រើនណាស់ដែលគាត់ចង់ឃើញរូបសង្សារចាស់របស់ខ្ញុំគឺបង្គួនសវណ្ណហៅម៉ាប់នៅសាលារៀនទឹកចេញខ្ញុំចង់ប្រាប់បងប្អូនថារូបគាត់ខ្ញុំដាក់នៅចុងវីដេអូបងប្អូនមើលចប់ទៅហើយបងប្អូនត្រូវសន្យាជាមួយខ្ញុំវិញដែរថាបើឃើញរូបគាត់ហើយខ្ញុំសូមចិត្តបងប្អូនថាកុំជេរស្ដីគាត់អីព្រោះគាត់បែកគ្នាជាមួយខ្ញុំនេះមិនមែនចិត្តនឹងចិត្តទេគឺជាការយល់ច្រឡំដូចនេះហើយគាត់មិនបានខុសទេហើយខ្ញុំសូមបងប្អូនមួយរឿងទៀតសូមបងប្អូនឈប់សួរពីរឿងនេះទៀតទៅដោយសារខ្ញុំកំពុងតែពិបាកចិត្តហើយនឹងព្យាយាមបំភ្លេចគាត់ឲ្យបានក្នុងពេលឆាប់ៗនេះហើយបងប្អូនអរគុណច្រើនដែលបងប្អូនទាំងអស់គ្នាតែងតែបារម្ភពីបងប្អូននិងយកចិត្តទុកដាក់ជាមួយបងប្អូនអរគុណបាយបាយជូនពរឲ្យបងប្អូនទាំងអស់គ្នាជួបតែសំណាងល្អនិងមានសុខភាពល្អគ្រប់ៗគ្នាណា ទុំនុកថ្មពុកទុកណោតស្រីអងបូហាជើងភ្នំអបក្លិនអមស្រែអូនអ្នកចំការបងជាអ្នកស្រែសុំគ្នាម្លែងទេស្រែនឹងចំការកូលាបភ្នំស្រួញខ្ពាល់ខួចមានស្នេហ៍បងអើយនៅក្បែរមើលថែស្រីផងលិញលាក្បាលមកជួយប្រាប់នួនល្អថាបងស្នេហ៍ស្នងអូនអ្នកចំការ បងផាជើងភ្នំក្រពុំបាំងស្លឹកយប់ថ្ងៃបងនឹកស្រមៃស្រង់ស្រី